ពាំងត្រីសាម៉ុននេះតាពាំងនេះព្រោះត្រីសាម៉ុនស្អាប់អត់ដែរផ្លែមានប៉ុណ្ណឹងតោះនេះស្លបងប្អូនស្លពាំងត្រីសាម៉ុនតាមមើលនេះដែរឆ្អឹងត្រីសាម៉ុនឆ្អឹងអីសាច់អានេះស្លតែមកតិចឆ្អិនហ្នឹងណាសាច់ហ្នឹងតែបងមណូបងអីទៅហើយតែពាំងនោះយូរហើយទៅពាំងអត់ហាងទេអត់ទេហាងថៃនេះហត់ឆៃបានស្លអត់បងប្អូនស្លតាពាំងត្រីសាម៉ុននេះស្លឹកបន្លែផ្អែមស្លឹកងប់ជាតិហ្មងជាតិចេញពីត្រីសាម៉ុនដុសចាញ់តិចហ៎ដុសចាញ់តិចអត់មកសុទ្ធតែនឹងយកអីដុសថាស្លបន្តិចមានបន្តិចណាហូរដាក់ឯម៉ែឈប់ដុសចាញ់ទៅអត់ដាក់បន្លែនឹងចុះក្នុងនេះអត់តាមនេះម្លេចច្រើនវាឆ្នាំងមិនក៏ដៅដៃកូនមើលដាក់នេះទៅសិនcon chẩn mặt thật nó chẩn đầy và nó chẩn sờ lọ vào đây bị chăng chăng tiệt ạ sẽ thấy sầm mồm nhé thấy sầm mồm là đang đang cuộn đấy nó bằng phèn ta lấy xà mồm cái chuyện nó thoáng thượng môi sần hơi ấy khẽ vào để hai xa từ câu ấy mà máy sụn sân máy tích rồi đúng rồi nó sẽ không tập thấy rồi Tám hai nhắm chấm hai nè nó sò này cam tiệp anh ấy mình như chầm